កក្រៅស្រួងភាវីរួមដំណើរជាមួយនឹងអ្នកគាំទ្រជិត 10,000 នាក់ណាត់ជួបធឿនធារ៉ាដើម្បីផ្សព្វផ្សាយគុនខ្មែរនៅកូរ៉េខាងត្បូងប្រិមិត្តទស្សនិកជនជាមហាព្រឹត្តិការណ៍ដ៏អស្ចារ្យសម្រាប់កម្ពុជាកម្មវិធីរាជសីគុនខ្មែរក្រោមការរៀបចំពីស្ថានីយ៍ទូរទស្សន៍ថោនកាលពីថ្ងៃទី15កញ្ញាឆ្នាំ2024កីឡាករជួមុខកម្ពុជាធឿនធារ៉ាដឹកនាំអ្នកចម្បាំងគុនខ្មែរទាំង6រូបចេញទៅផ្សព្វផ្សាយគុនខ្មែរនៅលើទឹកដីនៃប្រទេសកូរ៉េខាងត្បូងទទួលបានជោគជ័យយ៉ាងពេញទំហឹងជាមួយគ្នានេះវីរៈនារីកម្ពុជាស្រួងភាវីរួមដំណើរជាមួយនឹងអ្នកគាំទ្រគុនខ្មែរជិត 10,000 នាក់ចូលរួមទស្សនាការប្រកួតនិងសន្យាសហការជាមួយកីឡាករធឿនធារ៉ាធ្វើការងាររួមមួយក្នុងពេលឆាប់ៗនេះអ្នកលេងពូថៃដៃពីខេត្តធឿនធារ៉ាសេនាប្រមុខអ្នកចម្បាំងគុនខ្មែរបានដឹកនាំទ័ពអ្នកចម្បាំងក្រុមអង្គរមួយឈុតធំចេញទៅបង្អួតក្បាច់គុនបុរាណដូនតាខ្មែរនៅប្រទេសកូរ៉េខាងត្បូងទទួលបានជោគជ័យយ៉ាងពេញទំហឹងគេនៅចាំបានថាការប្រកួតម៉ារ៉ាតុនដណ្ដើមខ្សែក្រវ៉ាត់មាស IPCC គុនខ្មែរ To The World កីឡាករភក្តីគុនខ្មែរបានយកឈ្នះពិន្ទុកីឡាករប្រេស៊ីលអេលិចសាន់ដឺប៉ារេរ៉ាឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រចំណែកឯកីឡាករសោមវិឆ័យបានផ្ដួលម្ចាស់ផ្ទះកូរ៉េកីឡាករលីសាំងមីនក្នុងទឹកទី2ឡើងទៅវគ្គផ្ដាច់ព្រ័ត្រដែរសម្រាប់គូមិត្តភាពអន្តរជាតិកីឡាករឡុងអាឆើតផ្ដួលម្ចាស់ផ្ទះកូរ៉េជាហូគីមឲ្យបោះបង់ការប្រកួតក្នុងទឹកទី1កីឡាករមឿនមេឃាផ្ដួលកីឡាករម្ចាស់ផ្ទះកូរ៉េគីមយ៉ុងស៊ូឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1ខណៈដែលកីឡាករអេអាមេរីនភូថងបានយកឈ្នះកីឡាករប្រេស៊ីលយេរ៉ូមស៊ីមបាសាន់ដោយពិន្ទុឈានចូលវគ្គផ្ដាច់ព្រ័ត្រគូម៉ារ៉ាតុនការប៉ះគ្នារវាងមិត្តរួមជាតិកីឡាករភក្តីគុនខ្មែរបានផ្ដួលកីឡាករសោមវិឆ័យក្នុងទឹកទី2ដណ្ដើមបានខ្សែក្រវ៉ាត់មាស IPCC គុនខ្មែរ To The World ហើយក៏ជាលើកដំបូងសម្រាប់កីឡាករដែលអញ្ជើញមកពីក្លឹបគុនខ្មែរដូនតាដែរគូឯកប្រចាំព្រឹត្តិការណ៍អ្នកលេងពូថៃដៃពីខេត្តធឿនធារ៉ាប៉ះគ្នាជាមួយនឹងជើងខ្លាំងឆ្លងដែនមកពីប្រេស៊ីលកីឡាករ Victor Teixeira បានបើកការវាយសន្ធាប់គ្នាទៅមកពេញពីទឹកដំបូងនិងជាលទ្ធផលកីឡាករប្រេស៊ីលហាត់មួយថៃចម្លងខ្មែរសន្លប់ធំនៅពាក់កណ្ដាលផ្លូវទឹកទី3បន្ទាប់ពីទទួលរងកណ្ដាប់ដៃមហាទម្ងន់ពីកីឡាករជួរមុខកម្ពុជាអាចនិយាយបានថាក្រុមអត្តពលិកគុនខ្មែរទាំង6រូបទទួលបានជ័យជំនះលើដៃគូបរទេសទាំងអស់លើកលែងតែកីឡាករសោមវិឆ័យតែម្នាក់ប៉ុណ្ណោះបានចាញ់នៅវគ្គផ្ដាច់ព្រ័ត្រពេលប៉ះគ្នាជាមួយនឹងមិត្តរួមជាតិវិញម្ដងមែនតែនទៅការនាំយកកីឡាករគុនខ្មែរចេញទៅផ្សព្វផ្សាយក្បាច់គុនក្រោមការដឹកនាំរបស់ស្ថាបនិកទូរទស្សន៍ថោនសហការជាមួយសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងក្រុមហ៊ុនឧបត្ថម្ភក្នុងស្រុកនេះនៅលើទឹកដីនៃអាស៊ីខាងកើតទទួលបានជោគជ័យយ៉ាងភ្លុកទឹកភ្លុកដីក្នុងនោះអ្នកគាំទ្រក៏ជាចំណែកមួយដ៏ធំធេងបំផុតមិនអាចខ្វះបានដែរជាក់ស្ដែងមហាព្រឹត្តិការណ៍រាជសីគុនខ្មែរដែលបានធ្វើឡើងនៅទីក្រុងអានសានប្រទេសកូរ៉េខាងត្បូងមានមហាជនគាំទ្រគុនខ្មែរជិត 10,000 នាក់ចូលរួមទស្សនាលើសពីការរំពឹងទុកអ្នកគាំទ្រមានទាំងពលករខ្មែរនៅប្រទេសកូរ៉េនិងបរទេសជាច្រើនរូបទៀតរង់ចាំទស្សនាការប្រកួតមុនកម្មវិធីចាប់ផ្ដើមបើទោះបីជានៅទីនោះស្ថិតនៅក្នុងរដូវក្តៅមានកម្ដៅខ្លាំងយ៉ាងណាក៏ដោយគួរឲ្យដឹងដែរថាសង្វៀនរាជសីគុនខ្មែរត្រៀមទីលានសម្រាប់ផ្ទុកអ្នកចូលទស្សនា 5,000 នាក់ប៉ុន្តែអ្នកចូលទស្សនារហូតដល់ទៅជាង 6,000 នាក់និងរាប់ពាន់នាក់នៅខាងក្រៅមិនបានចូលទស្សនានេះបើតាមការបញ្ជាក់របស់ឯកឧត្តមវាសធាស្វាមីលោកជំទាវអង្គាជុកមានអគ្គនាយិកាក្រុមហ៊ុនថោនគ្រុបនៅលើបណ្ដាញសង្គមនៅព្រឹកថ្ងៃច័ន្ទទី16កញ្ញានេះជាមួយគ្នានេះអ្នកនាងស្រួងភាវីត្រូវបានគេស្គាល់ថាជាវីរៈនារីកម្ពុជាលើវិញ្ញាសាស្នូកឃ័រធ្លាប់ទទួលបានចំណាត់ថ្នាក់លេខ1តំណាងឲ្យកម្ពុជានៅប្រទេសកូរ៉េនិងចំណាត់ថ្នាក់លេខ3នៅលើពិភពលោកក៏បានចូលរួមទស្សនាការប្រកួតគុនខ្មែរនេះដែរបន្ទាប់ពីចប់ការប្រកួតអ្នកនាងស្រួងភាវីមានអ្នកគាំទ្រសំថតរូបនិងចុះហត្ថលេខារាប់រយពាន់អ្នកដើម្បីទុកជាអនុស្សាវរីយ៍ដូចគ្នាទៅនឹងកីឡាករធឿនធារ៉ាដែរក្នុងនាមជាអ្នកគាំទ្រម្នាក់ដែរអ្នកនាងស្រួងភាវីបានមើលឃើញពីសន្ទុះនៃការគាំទ្រវិស័យកីឡានៅកម្ពុជានិងជំរុញលើកទឹកចិត្តឲ្យបន្តសកម្មភាពគាំទ្រវិស័យកីឡានៅកម្ពុជាបែបនេះបន្តទៀតសូមជម្រាបផងដែរថាបន្ទាប់ពីបិទបញ្ចប់មហាព្រឹត្តិការណ៍រាជសីគុនខ្មែរនៅកូរ៉េខាងត្បូងនេះទៅអ្នកនាងស្រួងភាវីបានជួបជជែកជាមួយនឹងអ្នកលេងពូថៅដៃពីខេត្តធឿនធារ៉ានិងបានសន្យាថានឹងចាប់ដៃគូសហការរួមគ្នាចូលរួមធ្វើកម្មវិធីសប្បុរសធម៌នៅតាមទីជនបទជាមួយគ្នានាពេលឆាប់ៗខាងមុខនេះ